នៅក្នុង PO Landscape animation គឺមានលក្ខណៈ simple ហើយនៅក្នុងនេះអ្វីដែលយើងអាចធ្វើនៅលើ animation បានភាគច្រើនគឺជាប្រភេទ static ដោយសារតែ asset ភាគច្រើនគឺវាមានលក្ខណៈជា static លើកលែងតែករណី tree មួយចំនួនដែលវាមានលក្ខណៈ animate យើងចូលទៅក្នុង video editor យើងឃើញមានផ្ទាំងពីរផ្ទាំងផ្នែកខាងឆ្វេងនេះគឺតកតូនជាមួយនឹង setting របស់វាផ្នែកខាងក្រោមគឺជាប្រភេទ keyframe ដើម្បី create animation មួយបានយើងត្រូវការយ៉ាងតិចគឺ2 keyframe 2 keyframe ឬក៏អាចនិយាយបានថាជាទីតាំងរបស់ម៉ាស៊ីនកាមេរ៉ាឧទាហរណ៍កន្លែងនេះយើងคลิกលើកទី1ដើម្បី create keyframe មួយរូបរាងវាបែបនេះគឺជា keyframe នៅពេលដែលយើងមើលកាមេរ៉ារបស់យើងคลิกនៅខាងនេះគឺ add keyframe នៅខាងស្ដាំយើងคลิกនៅលើខាងនេះគឺ add keyframe នៅខាងឆ្វេងយើងคลิกនៅលើនេះដើម្បី play animation ឬក៏យើងថា preview ពេលដែលយើង create ហើយបែបហ្នឹងយើងអាច modify ជាមួយនឹង duration របស់វាបាន animation របស់យើងគឺចាប់ផ្ដើមយឺតជាងមុនហើយផ្នែកខាងក្រោមយើងមានពីរ option movement ease in and out ពេលដែលយើងដោះវាចេញកាមេរ៉ារបស់យើងមានលក្ខណៈជា linear បានន័យថា speed របស់វាស្មើគ្នាshaky camera វាធ្វើឲ្យកាមេរ៉ាហ្នឹងដើរជាលក្ខណៈ curve ងាកឆ្វេងងាកស្ដាំអីចឹងទៅជាទូទៅគឺយើង disable ពី option ហ្នឹង so grid line option នេះគឺជា rule assert នៅក្នុងផ្ទាំង interface របស់ Landscape យើងអាចប្រើ grid line នេះដើម្បីជួយយើងក្នុងការ position កាមេរ៉ាឬក៏នៅក្នុង step rendering យើងហៅថា guide compositional rule option នេះគឺតាក់ទងជាមួយនឹង path keyframe នៅខាងក្រោមនិងព័ត៌មានរបស់វានៅក្នុង Landscape យើងអាច create animation បានម្ដងមួយអញ្ចឹងដើម្បី create animation ថ្មីយើងត្រូវការ create new path ហើយយើងអាច show path របស់យើងដែល create ហើយហ្នឹងចេញទៅខាងក្រៅវាមានឈ្មោះរបស់វាបែបហ្នឹងហើយយើងអាច rename បាន file របស់វាគឺ XML យើង click save អញ្ចឹងនៅពេលដែលយើង create path ថ្មីវាសួរយើងអញ្ចឹងយើងត្រូវការលុបវាចេញនៅពេលដែលយើងចង់យក option ចាស់មកប្រើវិញគឺយើង load new video path delete យើងបែកចូលមកក្នុង scene មួយនេះវិញយើងអាច create animation ដោយពឹងផ្អែកទៅលើទីតាំងកាមេរ៉ាតែមួយអ្វីដែលវាប្រែប្រួលគឺ focal length អញ្ចឹងនៅក្នុងលក្ខខណ្ឌ scene មួយនេះយើង create keyframe មួយហើយយើង create keyframe មួយទៀតយើងឲ្យ duration ឲ្យវាយើងដោះ crease ចេញគឺចង់ឲ្យវាមានជាលក្ខណៈ linear នៅពេលដែលយើង play ដំបូងគឺអត់មានអីប្លែកទេដើម្បីធ្វើឲ្យវាមាន animation គឺយើងចូលទៅ override ពីលើ keyframe មួយនៅពេលដែលយើង select keyframe បានន័យថាយើងស្ថិតនៅក្នុង edit mode យើងអាច update ឬក៏យើង remove keyframe ចេញនៅពេលដែលយើងនៅទីតាំងណាមួយចឹងយើង click នៅលើ keyframe
គឺវានឹងបែកទៅលក្ខខណ្ឌដើមវិញយើង click នៅលើនេះដើម្បី exit keyframe នៅក្នុង keyframe មួយយើងអាច modify function របស់វាមាន3 time order focal point field of view ផ្នែកខាងលើគឺជា position 00 keyframe របស់យើងនៅទីតាំង00ទៅពេល keyframe មួយទៀតយើងអាច modify នៅពីលើហើយកំណត់នៅពីលើនឹងបានជាទូទៅក៏យើងអត់សូវប្រើនៅលើនឹងដែរអញ្ចឹងការ create keyframe តែ2ដើម្បី create animation គឺយើងអាច modify ផ្នែកខាងក្រោម field of view ឬក៏ focal length យើង enable ហើយយើង click នៅលើ keyframe ទី2យើង enable field of view យើង modify field of view យើងអាចឃើញបាននៅក្នុង landscape window animation របស់យើងគឺប្រែប្រួលដោយសារ field of view focal point ឬក៏ depth of field option នេះគឺវា follow ចេញពី visual setting តើតើយើងបើក depth of field ទើប effect របស់វាមានអញ្ចឹងនេះជាលក្ខខណ្ឌ override យើងមើល option មួយទៀតដែលយើងអាចនឹងប្រើច្រើនដែរគឺ time order នៅក្នុង keyframe ទី1 time order គឺនៅម៉ោង9ចុះបើយើងឲ្យវាទៅម៉ោង10ឬក៏វានៅម៉ោង8វិញ8:30 keyframe ទី2អាចម៉ោង 9:30 អញ្ចឹងយើងឃើញថា effect របស់វាមាន2 field of view ជាមួយនឹង time order អានេះបើយើងហៅឲ្យចំអាចនិយាយបានថា sun study ម៉ោង 9 កន្លះអាចនៅរៀង slow បើយើងដាក់ថាម៉ោង 9:00 អញ្ចឹង animation របស់ sun គឺលឿនជាងមុនបន្តិចហើយយើង click នៅលើ export resolution របស់វាគឺយើងអាចយកប៉ុណ្ណឹងឬក៏យើងចង់ modify នៅពីលើវាយើងអាចចូលទៅក្នុង custom បានជាមួយនឹងលក្ខខណ្ឌនេះយើងអាច render ជាមួយនឹង Ultra HD ឬក៏ render ជាមួយនឹង Full HD quality គឺខ្ញុំ keep default របស់វា maximum ជាមួយនឹង frame per second នៅក្នុងលក្ខខណ្ឌមួយនេះយើងអាសាប្រើ option មួយណាយើងអាចប្រើលើនឹងបានជាទូទៅ30ដែលជា default របស់វានឹងគឺជា standard មួយយើង click export